ស្ដីបងប្អូនទាំងអស់គ្នាសួស្ដីបាទបងប្អូនកសិករយើងចំកដោបទាំងអស់គ្នាបាទនេះគឺពូជដែលទើបតែញាស់បាន3-4ថ្ងៃនេះហើយបាទបងប្អូននេះបាទពូជនេះខ្ញុំដាក់ជិត1គីឡូបាទញាស់ហើយអត់ទាន់អស់ហើយនៅតិចតួចទៀតបាទនេះតាមក្បួនវាញាស់យ៉ាងតិចណាស់ក៏7ថ្ងៃដែរ7ថ្ងៃបានចង់អស់បាទឬក៏អស់បងប្អូនខ្ញុំចែកម្លែកបងប្អូនតិចអានេះគឺយើងប្រើអំពូលកម្ដៅប៉ុន្តែដល់ពេលថ្ងៃរះគឺយើងបិទហើយបាទហើយបើអត់ល្ងាក៏យើងអត់បើកដែរបាទតែបើសិនជាល្ងាយើងបើកអំពូលកម្ដៅណាបាទហើយកដោប៉ុណ្ណេះក៏វាមិនទាន់ចេះស៊ីអីដែរបាទយើងដាក់វាតេះតិចទៅបាទឡើងដូចស្មោចចឹងបាទទៅលើតែស្បៃរបស់ខ្ញុំ1.8 ម៉ែត្របាទកម្ពស់របស់វាអញ្ចឹងខ្ញុំក៏ចង់ចែកម្លែកមួយបងប្អូនប៉ុណ្ណឹងបាទហើយការភ្ញាស់ពងបាទសំខាន់ជាងគេសម្រាប់ខែនេះគឺអំពូលកម្ដៅហើយបាទបើសិនជាអត់ប្រើអំពូលកម្ដៅទេវារហូតដល់10ថ្ងៃជាងសម្រាប់ពូជថ្មីបាទពងថ្មីច្រឡំពូជថ្មីបាទបើពងគេភ្ញាស់ស្រេចចំណាយពេលប្រហែលជា7ថ្ងៃបាទ7 ដល់ 8ថ្ងៃ